គណៈបកប្រជាជនកម្ពុជាប្រកាន់ខ្ជាប់ការអប់រំសម្រាប់ទាំងអស់គ្នាសាលាបឋមសិក្សាអនុវិទ្យាល័យវិទ្យាល័យនិងសាកលវិទ្យាល័យបានរីកដុះដាលនៅគ្រប់ទីកន្លែងគណៈបកបន្តសាងសង់សាលារៀនអនុវិទ្យាល័យវិទ្យាល័យមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈមណ្ឌលសុខភាពកន្លែងហាត់កីឡាដើម្បីឲ្យកូនចៅអ្នកភូមិមានសុខភាពល្អមានចំណេះដឹងខ្ពង់ខ្ពស់ដើម្បីរកការងារល្អល្អក្នុងប្រទេសនិងក្នុងសហគមន៍អាស៊ានបើស្រឡាញ់បើអាណិតបើពេញចិត្តបើជឿទុកចិត្តសម្ដេចហ៊ុនសែនសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាសូមបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដែលមានរូបទេវតាបែបផ្កាជាសញ្ញាសម្គាល់មានលំដាប់លេខរៀងទី4នៅលើសន្លឹកឆ្នោត